លោកខេលីតខេរីឧបការីអគ្គលេខាធិការអង្គការសហប្រជាជាតិបានថ្លែងការសរសើរដល់រាជរដ្ឋាភិបាលកម្ពុជាចំពោះការចូលរួមយ៉ាងធំធេងក្នុងការរក្សាសន្តិសុខអន្តរជាតិការកោតសរសើររបស់មន្ត្រីអង្គការសហប្រជាជាតិបានបង្ហាញឡើងក្នុងឱកាសដែលឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានទទួលលោកឲ្យចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅទីស្តីការក្រសួងការបរទេសនាថ្ងៃទី10ខែវិច្ឆិ
ងនៅក្នុងឱកាសដែលឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានទទួលលោកឲ្យចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅទីស្តីការក្រសួងការបរទេសនៅព្រឹកថ្ងៃពុធទី10ខែវិច្ឆិកាឆ្នាំ2021ក្រសួងការបរទេសបានបញ្ជាក់យ៉ាងដូចនេះថាលោកខារីខេរីបានលើកសរសើរកម្ពុជានៅចំពោះវឌ្ឍនភាពជាលំដាប់នៅក្នុងការចូលរួមយ៉ាងធំធេងនៅក្នុងការរក្សាសន្តិសុខអន្តរជាតិនិងការគាំទ្រពហុភាគីនិយមនិងសន្តិភាពអន្តរជាតិដែលផ្អែកលើច្បាប់កើតចាប់ពីឆ្នាំ2006រហូតមកដល់ពេលនេះកម្ពុជាបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពជាង 7,000 នាក់ទៅបំពេញបេសកកម្មមនុស្សធម៌ជាមួយនឹងអង្គការសហប្រជាជាតិនៅក្នុងប្រទេសចំនួន9ដោយនៅក្នុងនោះរួមមានស៊ូដង់ស៊ូដង់ខាងត្បូងឆាតលីបង់ស៊ីរីម៉ាលីអាហ្វ្រិកកណ្ដាលសៃប្រុសនិងយេម៉ែនជាដើមដោយឡែកបច្ចុប្បន្នកម្ពុជាមានកម្លាំងកងទ័ពមុខខៀវជិត800នាក់នៅក្នុងនោះមាននារីជិត80នាក់បាននិងកំពុងបំពេញបេសកកម្មរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិនៅក្នុងប្រទេសលីបង់ស៊ូដង់ស៊ូដង់ខាងត្បូងម៉ាលីនិងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ